ច្បាស់ការហើយទីបំផត់លោកប្តីគំហូចព្រមសាររភាពការបិទដាហានលើកដៃបាញ់ទៅលើប្រពន្ធខ្លួនឯងនោះបងប្អូនជាទីគោរពរាប់អាននារីមេនៈត្រូវបានបាត់បង់ជីវិតមកយងទៅតាមការបញ្ជាព័រមានលំអិតគឺប ොර រខាងលើនេះធ្លាប់ធ្វើសកម្មភាពបាញ់ទៅលើមនុស្សនៅខេត្តប្រាសេះអនុម្ដងរួចទៅហើយបណ្ដាលឲ្យជនរងគ្រោះបាត់បង់ជីវិតដែរនៅក្នុងខេត្តប្រាសេះនោះនាពេលកន្លងទៅហើយក៏ត្រូវបានជាប់ពន្ធនាគារមួយរយៈពេលខ្លីស្រាប់តែស្ងាត់ស្ងាត់នៅក្រៅឃុំ ហើយជាពិសេសនេះក៏មានប្រពន្ធថែមទៀតប័ណ្ណជីមិនកែចរិតក៏បាញ់ទៅលើទៅលើនារីជាប្រពន្ធដែលមានវ័យ38ឆ្នាំណែនារីជាប្រពន្ធនឹងកំពុងតែពពោះកូននៅក្នុងផ្ទៃជាមួយនឹងបារោះខាងលើបាទយោងទៅតាមការបញ្ជាក់របស់សមាជិកដែលរកឃើញនៅក្នុងផ្ទះកាតហេតុខាងលើរកឃើញមានគ្រឿងញៀនតម្ងន់2គីឡូថែមទៀតផងបងប្អូនជាទីគោរពរាប់អានការយក ប្តីនឹងការស្រឡាញ់មនុស្សសុំមេត្តាប្រងប្រយ័ត្នជ្រើសរើសយកចិត្ត យកគំនិតផងកុំចេះតែស្រឡាញ់ចេះតែស្រឡាញ់ចុងក្រោយគឺនាំទុកដាក់ខ្លួនករណីស្ត្រីថ្មីម៉ាយកូន៤ដែលបានប្តីចុងខាងក្រោយនេះឥឡូវចុងក្រោយបែរជាប្តីចុងនេះបានធ្វើសកម្មភាពបាញ់ទៅលើនារីជាប្រពន្ធក្រៅពេលដែលពពុះហើយបានបង្កឲ្យមានការផ្ទុះអាវយ៉ាងខ្លាំងក្រោយពេលដែលនារីជាប្រពន្ធត្រូវលាចាក់លោកនេះទៅប៉ុន្តែអ្វីដែលសំខាន់គឺប្រវត្តិរបស់បរោះដែលជាជនបង្កគឺត្រូវបានគេដឹងថាធ្លាប់បានបាញ់មនុស្សដែរនៅក្នុងខេត្តប្រសេអនុម្ដង ជនរងគ្រោះបាត់បង់ជីវិតដូចគ្នាតែជាប់ពន្ធនាគារគេនៅក្នុងរយៈពេលខ្លីបើយើងនិយាយទៅចាប់លែងចាប់លែងគឺមុខដដដែលมันដឹងថាយ៉ាងម៉េចនៅក្នុងប្រទេសកម្ពុជារបស់យើងតឡាការมันដឹងថាយ៉ាងម៉េចដូចចំណុចកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតករណីនេះផងដែរបងប្អូនគិតតាមការគួរស្ទើរចុះ ពីព្រោះថាមនុស្សម្នេយដែលធ្វើសកម្មភាពបាញ់ទៅលើជនរងគ្រោះបណ្ដាលឲ្យបាត់បង់ជីវិតប ਾਇ ជាជាប់ពន្ធនាគារតែនៅក្នុងរយៈពេលខ្លីទៅវិញតើមកពីលុយគេចោរឬមួយក៏យ៉ាងណាឥឡូវយើងងាកមកមើលអត្តបទព័ត៌មានរបស់យើងវិញនៅរសៀលថ្ងៃទី2ខែមីនាឆ្នាំ2023ស្ដីអំពីសត្រីម្នេយដែលមាន ផ្ទៃពោះរហូតតដល់4ខែត្រូវបានបរិយចិបដីបាញ់ទៅលើជន់ដងគ្រួដែលជាប្រពន្ធនៅចំណុចផ្ទះល្វែងភូមិកណាលសង្កាត់រលួខណ្ឌតកនៃរាជធានីភ្នំពេញបណ្ដាលឲ្យនាងត្រូវបានលីចាក់លោកនេះទៅហាយជន់បង្កហេតុក៏បានរត់គេចខ្លួនបាត់ស្រមោលក្រោយពេលដែលធ្វើសកម្មភាពទៅលើប្រពន្ធនោះប៉ុន្តែតែប្រមាណម៉ោងតែបំណងលោកប្តីនេះក៏បានចូលមកសារភាពកំហុសនៅនាយកដ្ឋាននគរបាលប្រមត្តននៃ ស្នងនៃអគ្គស្នងការតា្នគរបាលជាតិនេះបើយោងទៅតាមការផ្សាយពីអង្គភាពសារព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2023នៅក្នុងនោះផងដែរលោកឧត្តមសេនីយ៍ត្រីខេងមេងជាងអនុប្រធាននាយកដ្ឋាននគរបាលប្រំមទានលោកបានឲ្យដឹងថាជនរងគ្រោះនៅក្នុងហេតុការណ៍មានឈ្មោះម៉ៃគុន្ធាអាយុ38ឆ្នាំមករបរនៅផ្ទះហើយគណៈដឯកជនបង្កហេតុដែលជាប្តីគឺឈ្មោះយន់គួយហេងអាយុ30ឆ្នាំធ្លាប់ជួប ទៅគឺពីបົດករណីបាញ់មនុស្សនៅខេត្តប្រសែនោះហើយមករបរអ្នកគប់ជេររជនផងដែរដែលស្ថិតនៅផ្ទះកាត់ហេតុយ៉ាងណាមិនបើយើងទៅតាមការបញ្ជារបស់ឧត្តមសេនីត្រីខេងមេងជាងលោកក៏បានបញ្ជាបន្តពីកាត់ហេតុភ្លាមដោយទទួលបានប័ណ្ណបញ្ជាពីលោកឧត្តមសេនីឯង ញ៉េងជួរប្រធាននាយកដ្ឋាននគរបាលព្រំប្រទ័ននិងកម្លាំងជំនាញរបស់នាយកដ្ឋានបានចោទសាកការជាមួយនឹងសមាជិកមូលដ្ឋានដើម្បីធ្វើការស្រាវជ្រាវពិនតាដល់ចំណុចនេះស្រាវជ្រាវនោះក៏ជន់បង្កហេតុដែលជាប្តីនឹងបានចូលសារភាពកំហុសរបស់ខ្លួនតែម្ដងនៅនាយកដ្ឋាននគរបាលព្រំប្រទ័ននោះ នៅចំពោះមុខកម្លាំងសមត្ថកិច្ចជំនាញជន់សង្ស័យបានសារភាពថាមូលហេតុដែលខ្លួនបានបាញ់ទៅលើជនរងគ្រោះជាប្រពន្ធគឺដោយសារតែរឿងប្រច័ណ្ឌសង្ស័យថានាងមានស្នេហាត្រីកោនជាដោយលែកនៅទីតាំងកើតហេតុសមត្ថកិច្ចក៏បានឃើញមានសម្បកក្របកំភ្លើងចំនួន3សម្បកនិងក្របកំភ្លើងចំនួន33ក្របមានប្រភេទក្បាលក្របពណ៌ទឹកប្រាក់និងក្បាលក្របពណ៌ទឹកមាសនិងមានដូចជាក្រប គំ parts ចំនួន1និងបំណៃក្របចំនួនដែលចំនួន2ផងដែរយ៉ាងណាក៏ដោយព្រមទាំងសម្ភារៈមួយចំនួនទៀតក្រោយពេលដែលវិនិច្ឆ័យទៅលើជនទងគ្រោះសមាជិកក៏បានប្រកុលឲ្យក្រុមគ្រួសារយកទៅធ្វើបំប៉ុនតាមប្រពៃនេះបច្ចុប្បន្នជនបង្កហេតុដែលជាជនដៃដល់គឺត្រូវបាននិរុចតាមប្រមតនកំពុងតែកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដោយចំណុចព័រមីននេះមានបំណង ណាមួយទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like